សុំបែកក្លិនខ្លាំងឈ្ងុយដែរបងប្អូនអើយចង់ដឹងថាក្នុងហ្នឹងមានអីឲ្យខ្លះអត់ក្នុងហ្នឹងមានអីខ្លះមកមកទស្សនាវីដេអូនេះជាមួយខ្ញុំជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំនឹងមកធ្វើការ unboxing នៅ gimbal មួយប្រភេទដែលមានឈ្មោះថា OS 4 Combo តោះចង់ដឹងថាក្នុងហ្នឹងមានអីខ្លះមកតាមដានជាមួយខ្ញុំទាំងអស់គ្នាបាទពេលដែលយើងដកមកគឺមានបាទកាបូបមួយមានកាបូបមួយនៅក្នុងហ្នឹងសុំបែកក្លិនខ្លាំងឈ្ងុយដែរបងប្អូនអើយចង់ដឹងថាក្នុងហ្នឹងមានអីឲ្យខ្លះអត់ក្នុងហ្នឹងមានអីខ្លះមកមកទស្សនាវីដេអូនេះជាមួយខ្ញុំបាទបើកមកដំបូងដកចេញមកបាទនេះគឺជាដង gimbal នេះរឿងវាបែបហ្នឹងបងប្អូនស្អាតអអានេះស្អាតជាង RS series ទៀតបាទចង់បន្ទាប់ទៀតអានេះអត់មានទេបាទអានេះគឺជាសភៅណែនាំអានេះដូចជាដងសម្រាប់ដាក់ focus បងប្អូនអានេះដែលខ្ញុំនិយាយការវីដេអូកាលពីវីដេអូមុនអានេះគឺជាដងសម្រាប់កាន់ថតអឺរបៀបថាប្លង់ទៀបទៀបនេះនេះហងគេកាន់គេកាន់សម្រាប់ថតទៀបទៀបអញ្ចឹងហ្នឹងណាបន្ទាប់មាននៅខ្លះបាទនេះអានេះអានេះគឺជាថ្មថ្មរបស់ gimbal ហ្នឹងយកតែម្ដងនេះថ្មវាកាន់ហើយថ្មវានេះថតបានរហូតដល់12ម៉ោងបងប្អូនមិនបាច់ភ័យហ្នឹងថតថតខ្លាចអស់ថ្មអីទេព្រោះថ្មវាថតបានយូរព្រោះអានេះគឺជាប្រភេទជើងចាប់ថតប្រឈរនេះចាប់ថតប្រឈរมันមាន accessory ច្រើនណាស់ ដាក់ដាក់បែរទៅបែរកាមេរ៉ា នេះអានេះគឺជា motor សម្រាប់ដាក់កាមេរ៉ាដើម្បី focus zoom focus នេះបងប្អូនឃើញហើយនេះហើយចុងក្រោយចុងក្រោយនេះគឺជាដងសម្រាប់កាន់ដាក់ប្រឈរនៅលើតុចេះក៏បាននេះប្រឈរនៅលើតុចេះហើយបងប្អូនដែលខ្លាចពិបាកកាន់អានេះទៅចុកដៃអីបងប្អូនអាចតឲ្យបាននេះនឹងគឺតបែបហ្នឹងដើម្បីឲ្យងាយស្រួលកាន់នៅដង gimbal អញ្ចឹងបើសិនជាបងប្អូនចង់បានអាចមកហាង Cambodia RC ក៏បានឬក៏អាច chat ចូល page Facebook Cambodia RC ពួកយើងនឹងមានតម្លៃពិសេសជូនអរគុណបងប្អូនសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយ។